ការលោកអ្នកស្ដាប់ជាទីមេត្រីលោកជាស៊ីមអតីតប្រធានគណៈបកប្រជាជនកម្ពុជានិងជាអតីតប្រធានប្រសិទ្ធភាពបានទទួលមរណភាពដោយរោគាពាធកាលពីរសៀលថ្ងៃទី8ខែមិថុនានៅក្នុងជន្មាយុ82ឆ្នាំលោកគឺជាបរិវត្តនិងជាអ្នកនយោបាយជើងចាស់មួយរូបដែលបានឆ្លងកាត់សម័យកាលជាច្រើនគឺក្នុងនយោបាយនៅក្នុងប្រទេសកម្ពុជាចាប់តាំងពីសម័យអាណានិគមនិយមបារាំងរហូតមកដល់បច្ចុប្បន្នតើលោកជាស៊ីមមានជីវប្រវត្តិបែបណាចាស់សូមលោកដានៀងស្
ពលរដ្ឋខ្មែរក្រហមបានចូលរួមក្នុងការប្រឆាំងនឹងរបបខ្មែរក្រហមនៅក្នុងឆាកនយោបាយកម្ពុជាពលគឺចាប់តាំងពីថ្ងៃទី7មករាឆ្នាំ1979ថ្ងៃដែលកងទ័ពវៀតណាមចូលឈ្លានពានកម្ពុជាផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហម កាលនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ1976ក្នុងត្រកូលកសិករនៅស្រុករមៀសហែកខេត្តស្វាយរៀងលោកជាស៊ីមបានចូលរួមជាមួយចលនាតស៊ូមួយឈ្មោះថាចលនាខ្មែរអេសរៈនៅអាយុ15ឆ្នាំចលនាខ្មែរអេសរៈគឺជាចលនាខ្មែរកុម្មុយនីសបង្កើតឡើងនៅឆ្នាំ1965ក្រោមការដឹកនាំរបស់លោកស៊ុនងុកមិញហៅអាចារ្យមានដែលមានគោលដៅបណ្ឌិតអាណានិគមនិយមបារាំងចេញពីប្រទេសកម្ពុជាលោកជាស៊ីមបានតស៊ូជាមួយចលនានេះរហូតដល់ឆ្នាំ1954 គឺនៅពេលដែលបារាំងបញ្ចប់ការធ្វើអាណានិគមនិយមទាំងស្រុងនៅភូមិភាគឥណ្ឌូចិនបន្ទាប់ពីបានចុះកិច្ចព្រមព្រៀងលើសន្ធិសញ្ញាទីក្រុងហ្សឺណែវនៅពេលក្រោយមកទៀតលោកជាស៊ីមដែលមានកម្រិតវប្បធម៌ត្រឹមពុទ្ធិកមធ្យមសិក្សាបានចូលរួមក្នុងចលនាតស៊ូជាមួយពួកខ្មែរក្រហមនៅឆ្នាំ1970បន្ទាប់ពីសម្ដេចព្រះនរោត្តមសីហនុដែលពេលនោះប្រអង្គជាព្រះប្រមុខរដ្ឋ ត្រូវបានលោកសេនាប្រមុខលន់នល់និងប៉ពួកធ្វើរដ្ឋប្រហារទម្លាក់ពីតំណែងក្នុងពេលដែលប្រអង្គកំពុងបំពេញបរិជ្ជទស្សនកិច្ចទៅក្រៅប្រទេសក្នុងការតស៊ូជាមួយពួកខ្មែរក្រហមពីឆ្នាំ1976រហូតដល់ឆ្នាំ1977ដើម្បីផ្ដួលរំលំរបបសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់លោកជាស៊ីមត្រូវបានតែងតាំងជាបន្តបន្ទាប់ឲ្យធ្វើជាប្រធានឃុំនិងក្រោយមកទៀតធ្វើជាប្រធានស្រុកក្នុងចន្លោះពេលនេះលោកក៏បានក្លាយជាមេបញ្ជា
លោកជាសិមបានលើកកងតរបស់លោកសេនាប្រមុខលន់នុលនៅខែមេសាឆ្នាំ1978លោកជាសិមបាននៅធ្វើការជាមួយរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យរបស់ពួកខ្មែរក្រហមបន្តទៀតរហូតដល់ឆ្នាំ1998នៅចន្លោះពីឆ្នាំ1998ដល់ឆ្នាំ1997លោកជាសិមគឺជាសមាជិករដ្ឋសភាតំណាងប្រជាជនកម្ពុជារបស់ខ្មែរក្រហមហើយលោកក៏ជាលេខាបក្សស្រុកពញាក្រែក ក្នុងតំបន់20នៃភូមិភាគបូព៌ាផងដែរយ៉ាងណាក៏ដោយនៅឆ្នាំ1978លោកជាសិមរួមជាមួយប្រជាពលរដ្ឋនៅភូមិភាគបូព៌ាប្រមាណ300នាក់ផ្សេងទៀតបានរត់ទៅកាន់ប្រទេសវៀតណាមដើម្បីកិច្ចពិការតាមកម្ចាត់របស់កងទ័ពខ្មែរក្រហមគឺនៅប្រទេសវៀតណាមនេះហើយដែលលោកជាសិមបានជួយជាមួយខ្មែរកុម្មុយនីសរបស់ក្រុមលោកប៉ែនសវណ្ណនិងអតីតមន្ត្រីខ្មែរក្រហមផ្សេងទៀតដូចជាលោកហេងសំរិននិងលោកហ៊ុនសែនជាដើម ក្រោយមកពួកគេបានរួមគ្នាបង្កើតចលនាតស៊ូមួយឈ្មោះថារណសេសាមគ្គីសង្គ្រោះជាតិកម្ពុជានៅថ្ងៃទី 2 ខែធ្នូឆ្នាំ 1978ចលនានេះមានគោលដៅវាផ្ដួលរំលំរបស់ខ្មែរក្រហមនៅកម្ពុជាដោយមានការជួយឧបត្ថម្ភគាំទ្ររបស់ប្រទេសវៀតណាមក្នុងពេលនោះលោកជាសិមត្រូវបានគេតែងតាំងឲ្យធ្វើជាអនុប្រធាននៃរណសេលោកហេងសំរិនជាប្រធានរណសេនិងលោកហ៊ុនសែនគឺជាសមាជិករណសេទទួលបន្ទុកខាងយុវជន ក្រោយពីខ្មែរក្រហមត្រូវបានផ្ដួលរំលំនៅថ្ងៃទី 7មករាឆ្នាំ 1979លោកជាសិមរួមជាមួយមន្ត្រីនៃរណសេសាមគ្គីសង្គ្រោះជាតិកម្ពុជាដទៃទៀតបានធ្វើដំណើរចូលមកកាន់ទីក្រុងភ្នំពេញវិញចាប់តាំងពីពេលនោះមកលោកត្រូវបានគេតែងតាំងឲ្យកាន់តួនាទីធំធំជាហូហែក្នុងជួររដ្ឋាភិបាលថ្មីដែលវៀតណាមទើបបានលើកបន្ទុកឡើងជារួមក្នុងរយៈពេល36ឆ្នាំពីឆ្នាំ1979រហូតដល់លោកទទួលមរណភាព នៅថ្ងៃទី 8មិថុនាឆ្នាំ 2005លោកជាសិមបានកាន់តំណែងសំខាន់ជាច្រើនលោកបានធ្វើជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាតំណាងរាស្ត្រជាប្រធានរដ្ឋសភាជាប្រធានគណៈបកប្រជាជនកម្ពុជានិងបានក្លាយជាប្រធានប្រសិទ្ធិដែលមានតួនាទីជាប្រមុខរដ្ឋស្ដីទីចាប់ពីឆ្នាំ 1976កែ 1991មកក្រៅពីនេះលោកក៏ត្រូវបានអតីតព្រះមហាក្សត្រខ្មែរព្រះបាទសម្ដេចព្រះនរោត្តមសីហនុថ្វាយព្រះបរមងារជាសម្ដេច នៅឆ្នាំ 1983នឹងត្រូវបានសម្ដេចព្រះបរមនាថនរោត្តមសីហមុនីថ្វាយព្រះករមងារជាសម្ដេចអគ្គមហាធម្មពោធិសាល
នៅឆ្នាំ2007ផងដែរលើពីនេះលោកក៏បានទទួលសញ្ញាបត្របណ្ឌិតកិត្តិយសនិងគ្រឿងអេសរិយយសជាច្រើនផ្សេងទៀតរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាចាត់ទុកមរណភាពរបស់លោកជាស៊ីមនៅពេលនេះថាជាការបាត់បង់វីរៈជនដ៏ឆ្នើមមួយរូបដែលបានយកកម្លាំងកាយចិត្តនិងស្មារតីចូលរួមដឹកនាំកម្លាំងតស៊ូរំដោះប្រទេសឲ្យរួចផុតពីរបបខ្មែរក្រហមនិងបានរួចចំណែកយ៉ាងសំខាន់នៅក្នុងការកសាងសន្តិភាពការពង្រឹងនីតិរដ្ឋ លទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងការកែតម្រង់លើគ្រប់វិស័យជាដើមចំណែកអ្នកវិភាគព្រឹត្តិការណ៍នយោបាយកម្ពុជាវិញយល់ឃើញថាក្នុងនាមជាអ្នកនយោបាយម្នាក់លោកជាស៊ីមមិនសូវបានបន្សល់ទុកនូវកំហុសឆ្គងច្រើននោះទេគេនឹងចាំបានថាក្នុងពេលកម្ពុជាជាប់កាំងនយោបាយនៅក្រៅការបោះឆ្នោតជ្រើសតាំងតំណាងរាជឆ្នាំ2003លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញឲ្យមានការកែប្រែរដ្ឋធម្មនុញ្ញដោយបង្កើតនូវរដ្ឋ
ដែលអ្នកវិភាគនិងអ្នកច្បាប់និយាយថាជាការធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញយ៉ាងណាក៏ដោយក្នុងនាមជាប្រមុខរដ្ឋស្ដីទីនៅពេលនោះលោកជាស៊ីមបានព្រមចុះហត្ថលេខាលើរដ្ឋធម្មនុញ្ញបន្ថែមនោះទេក្នុងពេលប្រជុំមុខគ្នានោះលោកជាស៊ីមក៏ត្រូវបានលោកហុកឡុងឌីអតីតអគ្គស្នងការនគរបាលជាតិបង្ខំឲ្យចាកចេញទៅកាន់ទីក្រុងបាងកកប្រទេសថៃ ដើម្បីយកឱកាសនោះទុកឲ្យលោកញឹកប៊ុនឆៃដែលពេលនោះជាអនុប្រធានប្រសិទ្ធភាពចុះហត្ថលេខាលើរដ្ឋធម្មនុញ្ញបន្ថែមនោះនៅថ្ងៃទី13ខែកក្កដាឆ្នាំ2004បើទោះជាគណៈបព្វជិជនកម្ពុជាអះអាងនៅពេលនោះថាលោកជាស៊ីមទៅក្រៅប្រទេសដើម្បីព្យាបាលជំងឺក៏ដោយប៉ុន្តែការចាកចេញរបស់លោកនៅពេលនោះត្រូវបានគេមើលឃើញថាជាការខ្វែងគំនិតគ្នារវាងលោកជាស៊ីមនិងលោកហ៊ុនសែនទោះជាយ៉ាងណាសម្រាប់អង្គការឃ្លាំមើលសិទ្ធិ
ដែលជាការបង្ហាញពីបរាជ័យរបស់សាលាក្តីខ្មែរក្រហមសេចក្តីថ្លែងការណ៍របស់អង្គការ ពីឆ្នាំ1970ដល់1979យ៉ាងណាក៏ដោយចុះចំពោះការបាត់បង់របបលោកជាស៊ីមដែលជាប្រធានរបស់បកកណ្ដាលអំណាចយូរឆ្នាំនៅកម្ពុជាពេលនេះត្រូវបានអ្នកវិភាគមើលឃើញថានឹងមិនធ្វើឲ្យមានការប្រជែងអំណាចក្នុងជួរបករឺធ្វើឲ្យមានការប្រែប្រួលនយោបាយកម្ពុជានោះឡើយព្រោះថាគណៈបកកណ្ដាលអំណាចមួយនេះបានត្រៀមអ្នកឡើងទទួលតំណែងបន្តរួចហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងជាសាធារណៈកាលពីពេលថ្មីៗនេះថាបន្ទាប់ពីលោកជាស
Luk Chea Sim ban riep ka chea muoy pheraye robos lok keu neak srey nyam suen nei chnam 1955 puok ke tang pi ban banto chivit ro nei chea pdei propon chea muoy khnia rohot dop pe Luk Chea Sim totuol moronaphiep Luk Chea Sim men kon tang os chamnuom 7 neak keu proh 4 neak ning srey 3 neak yana ka doy khop pi kon robos lok Hun Sen ning kon robos thnak dak nuom kanapa bachichon Kampuchea phsei tiet dai men tuol neti khpuok khpuok knong chou yothia knong rosaphia ning knong chou rothaphibal គេពុំឃើញមានកូនរបស់លោកជាស៊ីមកាន់តំណែងធំធំនោះទេខ្ញុំយេសជាមេតាវត្តជូអាស៊ីសេរីភ្នំពេញ